ខ្ញុំម្ចាស់នាងខ្ញុំភុំលក្ខណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគ្រប់ជំរាបសួរអាយដាមលោកជំទាវលោកលោកស្រីអ្នកកញ្ញាដែលកំពុងទស្សនាការផ្សាយផ្ទាល់នៅលើគេហទំព័រ Facebook ទាំងអស់ជាទីគោរពនិងជាទីមេត្រីជាបន្តសូមគ្រប់អញ្ជើញប្រិមត្តទូរទស្សនិកជនទស្សនានីតិសុខភាពដែលនីតិយើងតែងតែធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃអង្គារចាប់ពីវេលាម៉ោង2ដល់ម៉ោង3រសៀលប្រិមត្តជាទីគោរពនិងជាទីមេត្រីគូបំណងនីតិសុខភាពដើម្បីឲ្យលោកអ្នកបានយល់ដឹងអំពីការបញ្យលការណែនាំការបកស្រាយក៏ដូចជាការផ្ដល់នៅដំបូងមានល្អពីវិជ្ជាបណ្ឌិតជំនាញឬក៏អ្នកឯកទេសផ្នែកសុខភាពនាំឲ្យយើងទាំងអស់គ្នាចេះថែទាំសុខភាពឲ្យបានល្អទាំងកាយនិងទាំងចិត្តចា៎លោកនាងជាទីមេត្រីមុននឹងឈានទៅដល់កិច្ចសម្ភារនៃទីសុខភាពនេះពេលបន្តិចទៀតនេះអ្នកខ្ញុំសូមអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់រមណីយដ្ឋានភូមិសុខារាវីទេសភាពស្រុកកំណាត់យើងគាំទ្រកសិផលម្ហូបអាហារខ្មែរយើងដើម្បីសុខភាពល្អសម្រាប់ប្រជាជនយើងសូមទំនាក់ទំនងទូរស័ព្ទលេខ012 713 9999ចាក់ប្រិមត្តទីគ្រប់នឹងជាទីមេត្រីនៅថ្ងៃនេះផងដែរនៃទីសុខភាពនឹងលើកយកប្រធានបទមកធ្វើកិច្ចសម្ភាសស្ដីអំពីមេរោគក្នុងក្រពះដែលនឹងធ្វើការចូលរួមបកស្រាយដោយលោកវេជ្ជបណ្ឌិតម៉ាក់សុភ័ក្រឯកទេសជំងឺឬដងបាតថ្លើមក្រពះពោះវៀននៃមន្ទីរពេទ្យកាឡាម៉ែតចាក់ដោយសារតែគណៈនេះលោកចាំដិតលោកកំពុងតែមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយដូច្នេះខ្ញុំសូមអនុញ្ញាតសម្ដែងនៅគារវកិច្ចស្វាគមន៍ទៅកាន់លោកចាំដិតតែម្ដងចាសូមជំរាបសួរចាលោកចាំដិតចាសុខសប្បាយទេថ្ងៃនេះបាទសុខសប្បាយទេចាអរគុណច្រើនតកតងទៅនឹងការបំរើបងប្អូនប្រជាពលរដ្ឋទៅលើឯកទេសរបស់លោកចំណិតតាបច្ចុប្បន្នរវល់មានអីទេចាបាទនៅបន្ទាប់ពីបញ្ហាកូវីដនៅទីពេទ្យកាឡាម៉ែតចំនួននៃអ្នកជំងឺគាត់មកទទួលនៅសេវាព្យាបាលគឺមានចំនួនកើនឡើងជាមុនបាទចាចាចាអរគុណច្រើនចាប្រិមត្តទីគ្រប់នឹងជាទីមេត្រីយើងបានជិបហើយធ្វើបាត់តែលោកចំដិតលោករវល់មានញឹកក្នុងទួលនីតិភារកិច្ចបំរើបងប្អូនប្រជាពលរដ្ឋទៅលើឯកទេសរបស់លោកចំដិតក៏ពិតមែនប៉ុន្តែលោកនៅតែជាឱកាសនៅក្នុងការចូលរួមចែករំលែកនៅចំណេះដឹងក៏ដូចជាបទពិសោធន៍ដែលលោកមានជូនទៅដល់ប្រិមិត្តដែលកំពុងតែស្ដាប់ផងដែរអញ្ចឹងដើម្បីឲ្យលោកអ្នកបានយល់ដឹងថាអ្វីដែលយើងហៅថាមេរោគកពះហើយតើវាមានមុនមុខជាមូលហេតុឬក៏មានកត្តាប្រឈមអ្វីដែលធ្វើឲ្យយើងកើតនៅមេរោគក្នុងកពះតើជុំវិញទៅនឹងបញ្ហាទាំងអស់ហ្នឹងតើយើងត្រូវតែការពារបែបណានេះខ្ញុំសូមឈានទៅដល់កិច្ចសម្ភាសជាមួយនឹងលោកចំដិតតែម្ដងចាស់ជាដំបូងនេះខ្ញុំសូមគ្រប់ជំរាបសួរទៅកាន់លោកចំដិតសូមអរលោកចំដិតជួយជំរាបជូនទៅដល់ប្រិមត្តឯកពងស្ដាប់ផងថាតើអ្វីទៅដែលហៅថាកាពះហ្នឹងតើកាពះហ្នឹងតើវាមានរូបរាងហើយជាពិសេសគឺវាមានទួលនីតិបែបណាទៅនៅក្នុងសារពាង្គការរបស់មនុស្សយើងចាស់សូមគ្រប់ជំរាបតែម្ដងចាបាទសូមអរគុណនៅសំណួរនេះតើតើនឹងកាពះគឺមាននីតិសំខាន់នៅក្នុងការរំលាយអាហារព្រោះធម្មតានៅក្នុងប្រមាហាយើងគឺមានកំពង់អាហារចាមានកាពះមានពោះវៀនតូចនិងមានពោះវៀនធំហើយនឹងមានទ្វារបញ្ចេញចោលចាអញ្ចឹងក្នុងមុខងារនៃសរីរាង្គទាំងអស់ហ្នឹងគឺវាមាននីតិផ្សេងផ្សេងគ្នាដំបូងឡើយគឺនៅពេលអាហារយើងចូលនៅក្នុងមាត់គឺមាត់ដែលមានធ្មេញយើងគឺទំពាចាទំពាឲ្យមាត់បានថាពីបំណៃធំទៅជាបំណៃតូចសិនហើយនៅពេលយើងលេបចូលនៅពេលចូលដល់កំពង់អាហារកំពង់អាហារនឹងគឺមាននាទីមួយរុញអាហារចូលដល់កាពះចាហើយនៅពេលដល់កាពះកាពះយើងបញ្ចេញជាតិអាស៊ីតហៅថាអាស៊ីតកាពះអាស៊ីតក្លររីដ្រិចជាតិអាស៊ីតនឹងគឺវាមាននាទីមួយគឺបំលាយអាហារនឹងឲ្យទៅជាចំណែកតូចតូចបន្តទៀតបើថាបន្ទាប់ពីធ្មេញយើងដែលទៅពីតូចហើយនឹងចឹងនៅពេលដែលមកដល់កាពះអាស៊ីតកាពះនឹងវាបំលាយទៅតូចតូចកាពះនឹងគឺរុញអាហារនឹងចូលមកពវៀនតូចចា៎ហើយនៅកន្លែងពវៀនតូចនឹងហើយដែលមានប្រវែងយ៉ាងវែងវាមាននាទីមួយគឺត្រូវស្រូបយកនៅជីវជាតិទាំងឡាយដែលមានប្រយោជន៍សម្រាប់ស្រីរាងយើងប្រើប្រាស់មានជាតិសាច់ជាតិខ្លាញ់ជាតិស្ករនៅពវៀនតូចយើងនឹងហើយអញ្ចឹងនៅពេលណាដែលឆ្លងកាត់នៅពវៀនតូចស្រូបយកជីវជាតិអស់ហើយនឹងចាប់ដើមចូលដល់ពវៀនធំចា៎ចូលដល់ពវៀនធំនឹងគឺអត់មាននីតិអីផ្សេងទៀតទេគឺមាននៃការស្ទុកនៅជាកាកសំណល់ព្រោះកាលណាក្នុងពវៀនតូចយើងបានស្រូបយកនៅជីវជាតិទាំងឡាយហើយចឹងទាំងអស់ហ្នឹងសុទ្ធតែជាកាកសំណល់ចូលពវៀនធំចឹងពវៀនធំគឺមាននីតិមួយរុញនៅកាកសំណល់ចូលមកទ្វារលិមួកយើងហ្នឹងដើម្បីបញ្ចេញចោលមកខាងក្រៅហ្នឹងអញ្ចឹងនៅក្នុងកាពះហ្នឹងគឺមាននីតិក្នុងការដែលរំលាយអាហារឲ្យទៅជាបំណែកតូចតូចដែលសំខាន់នៅក្នុងការដែលស្រូបយកនៅដែលពុវៀនតូចក្នុងការស្រូបយកជីវជាតិទាំងឡាយដែលមានប្រយោជន៍ដល់សរីរាង្គកាយរបស់យើងចាចា
ចាសសូមអរគុណច្រើនមែនទែនដល់ចំណេះដែលបានជំរាបជូនយ៉ាងក្បោះក្បាយមែនទែនអំពីអ្វីទៅដែលយើងហៅថាកាពះជាពិសេសគឺថាកាពះមានតួនាទីសំខាន់មែនទែននៅក្នុងសារពាង្គកាយយើងដែលយើងមិនអាចខ្វះបានដោយសារតែថ្ងៃនេះយើងនិយាយអំពីប្រធានបទមេរោគក្នុងកាពះរោគចម្ដិតតាមរោគម្នាក់ឬក៏ខ្លួនយើងយើងអាចសម្គាល់យើងបែបណាទៅថាយើងនឹងមានឈានទៅដល់ការកាត់នឹងមេរោគកាពះនេះចា៎បាទតើតើនឹងមេរោគកាពះយើងអត់មានរោគសញ្ញាណាដែលយើងគិតថាតើយើងមានមេរោគកាពះឬមួយក៏អត់ទេអូចាតែគ្រាន់តែថាមេរោគកាពះអាចធ្វើឲ្យមានបញ្ហារោគសញ្ញានៃវិបត្តិរំលាយអាហារចាបញ្ហាវិបត្តិរំលាយអាហារហ្នឹងមានដូចមួយខ្លះគឺអ្នកជំងឺគាត់ពេលដែលគាត់ហូបទៅគាត់មានអារម្មណ៍ថាបាក់រំលាយអាហារឆ្អែតតឹងនៅចុងហាងរបស់គាត់គាត់អាសាចុកនៅចុងដង្ហើមរបស់គាត់ហើយគាត់មានអារម្មណ៍ជួយការក្តៅផ្សាអញ្ចឹងទៅនៅពេលដែលគាត់clean ឬក៏អីគឺចាប់តាមមានអារម្មណ៍ថាឈឺនៅចុងដង្ហើមហើយជួនកាលគាត់មានអារម្មណ៍ថាណែននៅទ្រូងឬក៏មានភើជាដាក់លក្ខណៈអាស៊ីតក្រពះហ្នឹងក៏អាចមានជារោគសញ្ញាមួយនៃបញ្ហាក្រពះហ្នឹងកើតឡើងដែរចា៎អញ្ចឹងអ្នកជំងឺដែលមានរោគសញ្ញាទាំងអស់ហ្នឹងគឺយើងគួរតែរកមើលមេរោគកាពះដើម្បីឲ្យដឹងថាគាត់មានមេរោគកាពះឬក៏អត់ប៉ុន្តែมันប្រកាសថាអ្នកដែលអត់មានមេរោគកាពះអត់មានរោគសញ្ញាទាំងអស់ហ្នឹងទេចា៎អញ្ចឹងក្នុងករណីដែលគាត់អត់មានមេរោគកាពះក៏វាអាចមានសញ្ញាហ្នឹងដែរតែគាត់ថាធម្មតាគឺមានលក្ខណៈសងមើលដើម្បីឲ្យដឹងថាកាពះយើងមានបញ្ហាលៀកឬក៏ដំបៅឬក៏មានបញ្ហាអេផ្សេងក្នុងកាពះហ្នឹងតែគេមានជាអនុសាសន៍ក្នុងការណាតើអ្នកណាដែលយើងគួរតែសុងឬក៏អ្នកណាដែលមិនគួរនឹងសុងមើលទេចាអញ្ចឹងក្នុងករណីដែលវ័យចាស់ឬក៏អាយុលើពី50 55ឆ្នាំឡើងមានបញ្ហារោគសញ្ញាកាពះគឺយើងគួរតែសុងតែចំពោះក្មេងអាយុត្រឹម30ជាងឬក៏40ឬក៏20ជាងដែលមានរោគសញ្ញាកាពះគឺយើងអត់ទាន់ចាំបាច់នៅក្នុងការសុងកាពះទេគឺយើងអាចនឹងរកនៅមេរោគកាពះតាមរយៈវិធីសាស្ត្រផ្សេងៗដែលអាចដឹងអំពីបញ្ហាមេរោគកាពះនេះអាចនឹងកើតឡើងបាទអញ្ចឹងក្នុងករណីដែលមានរោគសញ្ញាកាពះទាំងឡាយគឺយើងត្រូវគិតដែរទៅដល់បញ្ហាមេរោគកាពះនេះចា៎ចាចាអរគុណចាមែនទែនដែលលោកគេបានលើកឡើងអំពីចាលក្ខណៈសម្គាល់ថាយើងនឹងមានមេរោគកាពះចាដោយសារតែស្ដាប់ទៅគឺថាយើងមានចាមែនទែនតកតងនឹងការយើងមានចុកឆ្អល់ណែនទ្រូងកាហាយភើអីហ្នឹងដោយសារនាងខ្ញុំធ្លាប់ឃើញប្រជាជនយើងភ័យច្រើនពេលតែគាត់ហូបបាយឆ្អែតហើយគាត់តែងតែភើហើយគាត់តែងតែរៀងក្តៅទ្រូងក្តៅអីហ្នឹងតើសញ្ញាទាំងអស់ហ្នឹងវាសិតសុំតែជាមេរោគកាពះតែម្ដងឬក៏យ៉ាងម៉េចដែរចាបាទដូចខ្ញុំបានលើកឡើងមុននឹងអញ្ចឹងថារោគសញ្ញាកាពះមិនប្រកាសថាអ្នកជំងឺមានរោគកាពះទេអូចា៎ព្រោះករណីខ្លះគឺកាពះគាត់ខ្សោយគឺគាត់មានបញ្ហាបាក់រំលាយអាហារគឺឧទាហរណ៍ថានៅក្នុងកាពះគាត់នៅពេលដែលមានអាស៊ីតកាពះចេញមកចា៎អញ្ចឹងនៅអ្នកខ្លះគាត់បញ្ហាកាពះខ្សោយនៅពេលដែលប៉ះអាស៊ីតកាពះមកគឺមានអារម្មណ៍ថាក្តៅផ្សានៅចុងហើមគាត់ហើយជួនកាលគាត់មានអារម្មណ៍ថាណែនតឹងនៅចុងខាងរបស់គាត់ហ្នឹងអញ្ចឹងជាបញ្ហានៃរោគសញ្ញាកាពះខ្សោយហើយនៅពេលគាត់មានអារម្មណ៍ថាក្តៅទ្រូងភើមកជូរអាហ្នឹងគឺបញ្ហារោគសញ្ញានៃអាស៊ីតកាពះដែលវាអាចច្រាលពីកាពះឡើងមកអំពង់អាហារចា៎ដោយសារតែពោះធម្មតាអំពង់អាហារយើងនៅពេលដែលចូលដល់កាពះវាមានទ្វារមួយដែលវាបាំងរវាងអំពង់អាហារហើយនឹងកាពះចា៎អញ្ចឹងនៅពេលណាដែលយើងអាហារចូលដល់កាពះកន្លែងហ្នឹងវាបិទវាជាសាច់ដុំមួយអញ្ចឹងវាអាហារទាំងឡាយវាអត់ច្រាលឡើងមកលើបានទេតែក្នុងករណីអ្នកខ្លះគាត់ខ្សោយនៅអាសាច់ដុំដែលប្របាំងហ្នឹងគឺធ្វើឲ្យអាស៊ីតកាពះឬក៏អាហារគាត់អាចច្រាលឡើងមកលើអំពង់អាហារកើតតែសួរថាតើរោគសញ្ញារបស់ហ្នឹងយើងគិតថាគាត់មានមេរោគកាពះឬក៏អត់ទេគឺអត់ទេព្រោះធម្មតាអាចមានបញ្ហាផ្សេងតែគាត់អាចអ្នកដែលមានរោគសញ្ញាហ្នឹងគឺគាត់មានមេរោគកាពះមកជាមួយដែរតែយើងគួរតែរកព្រោះធម្មតាមានរោគកាពះកាលណាយើងមិនបានព្យាបាលវាអាចត្រឹមត្រូវទេអាចវិវត្តទៅជាមហារីកកាពះនៅពេលក្រោយដែរបាទចាចាចាអរគុណចាស់មែនទែនដល់លោកចំណិតបានបញ្ជាក់បន្ថែមមកយើងបានជាផងដែរចង់ដឹងថាអការៈរោគសញ្ញាដែរលោកចំណិតបានបញ្ជាក់បន្ថែមហ្នឹងចង់ដឹងថាទម្រាំថាយើងឈានទៅដល់មានរោគកាពះតើវាមានរយៈពេលយូរដែរទេលោកចំណិតចាបាទតើតើនឹងមានរោគកាពះវាជាជំងឺឆ្លងចាអញ្ចឹងអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់តាមរយៈអនាម័យ
អត់ស្អាតដោយថាព្រោះធម្មតាមេរោគកាពះអាចមាននៅក្នុងលាមកយើងចាអញ្ចឹងនៅពេលដែលអ្នកដែលមានមេរោគកាពះគាត់ទទួលបង់ហើយគាត់លាងអត់បានលាងដៃស្អាតឬក៏អីវាអាចចាប់អាហារឬក៏អីទៅក៏អាចឆ្លងដល់អ្នកដទៃអីចឹងទៅឧទាហរណ៍ថាយើងចេញពីបន្ទប់ទឹកអត់បានលាងសម្បូរស្អាតចឹងទៅឬមួយក៏អាហារទាំងឡាយដែលជាប់នៅមេរោគកាពះហ្នឹងហើយទៅពេលយើងហូបទៅក៏អាចជាកត្តាធ្វើឲ្យការឆ្លងនៃមេរោគកាពះនេះដែរតែសួរតើរយៈពេលប៉ុន្មានដែលមានមេរោគកាពះហ្នឹងយើងអត់ថាបានព្រោះកាលណាយើងឆ្លងមកគឺយើងអាចមានមេរោគកាពះនៅក្នុងខ្លួនយើងហ្នឹងហើយចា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 អរគុណចាមែនតើអញ្ចឹងចង់ដឹងថាចំពោះមេរោគកាពះតើវាកើតឡើងគ្រប់វ័យឬក៏កើតឡើងតែវ័យចាស់ចាស់ទេចាបាទមេរោគកាពះគឺអាចកើតមានគ្រប់ពូវិជាជំងឺឆ្លងជាបាក់តេរីចាចាអញ្ចឹងនៅលើកូនក្មេងក៏អាចជួបនៅលើមនុស្សចាស់វ័យកណ្ដាលគឺអាចឆ្លងបានទាំងអស់ចាជាពិសេសនៅក្នុងក្រុមគ្រួសារក្នុងការបរិភោគអាហារឬក៏អីដែលមិនបានប្រយ័ត្ននេះគឺអាចជាកត្តាដែលអាចឆ្លងនៅមេរោគកាពះនេះអាចកើតឡើងបានបាទចាចាអរគុណច្រើនរកចំណិតបានជំរាបជូនអំពីវ័យដែលត្រូវតកាត់នេះគឺថាវាកាត់ឡើងគ្រប់វ័យតែម្ដងតោងយើងទាំងអស់គ្នាមានការប្រុងប្រយ័ត្នចាអញ្ចឹងពេលមិត្តឯងកំពុងស្ដាប់ប្រហែលជាចង់ដឹងថាតើមានរោគកាពះនេះវាបង្កឡើងដោយសារមូលហេតុអ្វីទៅដោយសារជំងឺដែលឆ្លងយើងភ័យបារម្ភដែរចាអញ្ចឹងសូមជំរាបសួរតកាត់នឹងចំណិតថាតើមានរោគកាពះតើវាមានមូលហេតុអ្វីទៅដែលធ្វើយើងកើតមានរោគកាពះហ្នឹងចាបាទមានរោគកាពះហ្នឹងវាជាគេចាត់ទុកថាវាជាបាក់តេរីវិជ្ជាជំងឺឆ្លងអញ្ចឹងកត្តាអនាម័យគឺសំខាន់ណាស់បើសិនជាយើងមានការលាងដៃស្អាតលាងដៃនឹងសាប៊ូមុនទៅពេលយើងបរិភោគអាហារអីហ្នឹងគឺការឆ្លងហ្នឹងវាកាត់បន្ថយតែបើក្នុងករណីដែលយើងមិនបានលាងសម្អាតនៅអនាម័យឲ្យបានស្អាតទេបន្លែយើងឲ្យបានលាងសម្អាតបានស្អាតទេវាកត្តាធ្វើឲ្យការឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់បានអញ្ចឹងយើងចាត់ថាជំងឺនេះវាជាជំងឺឆ្លងមួយដែរបាទចាចាចាអរគុណច្រើនដល់លោកចំដិតអញ្ចឹងតាមអ្វីដែរលោកចំដិតបានបញ្ជាក់ថាមូលហេតុដែលបង្កឲ្យយើងមានមេរោគកាពះហ្នឹងគឺថាទីមួយអាចថាជាបាក់តេរីវាជាជំងឺដែលឆ្លងចាអញ្ចឹងសូមជំរាបសួរបន្តផងដែរថាបើមនុស្សម្នាក់ដែលគាត់មាននៅការគិតច្រើនគាត់ stress ច្រើនជាពិសេសគឺគាត់មានបញ្ហាផ្លូវចិត្តតែម្ដងតើកត្តាផ្លូវចិត្តតើវាមានតំណែងឬក៏អាចថាជាមូលហេតុដែលធ្វើឲ្យយើងកើតមេរោគកាពះដែរទេចាបាទតកតងនឹងកតាផ្លូវចិត្តគឺអតកតងនឹងមេរោគកាពះហ្នឹងទេព្រោះយើងដឹងហើយមេរោគកាពះគឺជាមេរោគជាបាក់តេរីដែលមានការឆ្លងឬក៏អនាម័យគឺអាចឆ្លងតែតកតងផ្លូវចិត្តគឺមិនតកតងមេរោគកាពះទេតែកតាផ្លូវចិត្តវាអាចធ្វើឲ្យមានជារោគសញ្ញាកាពះអាចកើតឡើងព្រោះធម្មតានៅពេលណាដែលយើង stress ច្រើនយើងគិតច្រើនឬក៏យើងគេងអត់លក់ជឿទៅអាស៊ីតកាពះវានឹងអាចចេញច្រើនអញ្ចឹងនៅពេលអាស៊ីតកាពះចេញច្រើនវាអាចធ្វើឲ្យអ្នកជំងឺគាត់មានបញ្ហាលាកកាពះហើយកាលណាអាស៊ីតកាពះច្រើនវាអាចធ្វើឲ្យអ្នកជំងឺមានបញ្ហាចុកឆ្អល់នៅចុងដង្ហើមដែរអញ្ចឹងព្រោះធម្មតាយើងមានជួបអ្នកជំងឺមកហៅថាជាជំងឺកាពះខ្សោយអង់គ្លេសហៅថា dyspepsia ហ្នឹងគឺវិបត្តិរំលាយអាហារវាអាចតាក់ទងនឹងផ្លូវចិត្តព្រោះអាចកើតមានបញ្ហាអ្នកជំងឺគាត់គិតច្រើនគាត់បាក់ចិត្តគាត់អីច្រើនគឺគាត់មានអារម្មណ៍ថាណែនចឹងគាត់ណែននឹងធូរណែននៅចុងដង្ហើមនៃគាត់ក៏តែគិតថាបញ្ហាកាពះតែនៅពេលដែលយើងអប់រំផ្លូវចិត្តគាត់តទៅមួយជំងឺផ្លូវចិត្តទាំងអស់ហ្នឹងជួនកាលអាការៈរបស់គាត់ទាំងឡាយហ្នឹងគឺអាចនឹងធូរស្បើយអញ្ចឹងវាជាកត្តាមួយដែលធ្វើតទៅនឹងជំងឺកាពះនិងជំងឺផ្លូវចិត្តអញ្ចឹងតំណងគ្នាប៉ុន្តែសួរថាតើជំងឺផ្លូវចិត្តជាមួយនឹងបញ្ហាផ្លូវចិត្តជាមួយនឹងមេរោគកាពះគឺអត់មានបញ្ហាទំនាក់ទំនងគ្នាទេចាចាអរគុណច្រើនលោកចំដិតដែលបានជម្រាបជូនអំពីតកតនឹងកតាផ្លូវចិត្តនេះអញ្ចឹងខ្ញុំសូមជម្រាបសួរបន្តផងដែរលោកចំដិតបើសិនជាអ្នកដែលគាត់មាននៅមេរោគកាពះទៅហើយគាត់ចេះធ្វើការសមាធិតើការធ្វើសមាធិអាចធ្វើឲ្យអ្នកដែលគាត់មាននៅជំងឺមេរោគកាពះមាននៅចិត្តស្ងប់ដែរទេចាបាទទីទូទៅចិត្តស្ងប់ដូចខ្ញុំនិយាយគឺវាតកតងជាមួយនឹងអារម្មណ៍គឺតកតងមួយកាពះចាអញ្ចឹងណាបាទបានលាហាអញ្ចឹងនៅពេលណាគាត់មានអារម្មណ៍ស្ងប់គាត់អាចធ្វើសមាធិគាត់អីទៅអាការៈកាពះរបស់គាត់នឹងជាផ្សេងទៅលើអ្នកដែលមានបញ្ហាជំងឺកាពះខ្សោយចាតែបើសិនគាត់មានបញ្ហាដំបៅឬក៏មានបញ្ហាផ្សេងផ្សេងនៅក្នុងកាពះដែលជាជំងឺហ្មងអានឹងគឺវាពិបាកដែរតែបើសិនជាគាត់តកតងនឹងផ្លូវអារម្មណ៍ហើយបើសិនជាគាត់មានការសមាធិគាត់មាន
អារម្មណ៍សុបាយចិត្តមិនគិតច្រើនមិន stress ច្រើនអានឹងគឺអាការៈក្ពះគាត់នឹងធូរស្បើយច្រើនចាព្រោះធម្មតាអ្នកជំងឺខ្លះគឺគាត់មានបញ្ហាឈឺក្ពះពោះវៀនប៉ុន្តែបើសិនជាគាត់បានដើរលំហែតែសុបាយចិត្តគឺអាការៈក្ពះរបស់គាត់នឹងគឺនឹងអាចធូរស្បើយសឹងលំបាច់នឹងប្រើថ្នាំចាតែតើតើនឹងមេរោគក្ពះគឺយើងត្រូវតែប្រើថ្នាំផ្សះអង់ទីប្យោទិកដើម្បីសម្រាប់មេរោគក្ពះចឹងបាទចាចាចាអរគុណច្រើនដល់លោកជំទាវបានជួយជួយបោះបាយមែនទែនជុំវិញទៅនឹងប្រធានបတ်មេរោគក្ពះនេះចាលោកនាងជាទីមេត្រីនៅពេលនេះនីតិសុខភាពក៏សូមអនុញ្ញាតសម្រាប់មួយផ្លិតសិនចូលវិញនឹងធ្វើកិច្ចសម្ភារជុំវិញទៅនឹងប្រធានបတ်មេរោគក្ពះបន្តទៀតលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនានីតិសុខភាពដែលយើងកំពុងតែជជែកពិភាក្សាជុំវិញប្រធានបទមេរោគក្នុងក្ពះដែលកំពុងតែមានការចូលរួមបកស្រាយដោយលោកវិជ្ជបណ្ឌិតម៉ាក់សុភ័ក្រឯកទេសជំងឺរឹតដងបាតថ្លាមក្រពះពោះវៀននៃមន្ទីរពេទ្យកាឡាម៉ែតចា៎ហើយនាងខ្ញុំក៏សូមអនុញ្ញាតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់រមណីយដ្ឋានភូមិសុខារាវី
ទេសភាពស្រុកកំណាត់យើងគ្រប់គ្រងកសិផលម្ហូបអាហារខ្មែរយើងដើម្បីសុខភាពល្អសម្រាប់ប្រជាជនយើងសូមទំនាក់ទំនងទូរស័ព្ទលេខ012 713 9999ចាប់ពីមកទីក្រុមនឹងជាទីមេត្រីកັບវិវមុនប្រិមត្តបានជៀបកាន់តែច្បាស់ហើយអ្វីទៅដែលយើងហៅថាមេរោគក្នុងក្រពះក៏ជាមូលហេតុដែលបង្កឲ្យយើងនឹងកើតនៅមេរោគក្នុងក្រពះអញ្ចឹងវគ្គនេះខ្ញុំសូមឈានទៅដល់កិច្ចសម្ភាសជាមួយនឹងលោកយុទ្ធថ្មីបន្តទៀតចាចាសសូមជម្រាបសួរចារុកចំដិតចាអរគុណច្រើនដោយកັບវិវមុនចារុកចំដិតបានបកស្រាយយ៉ាងក្បោះក្បាយឲ្យជុំវិញទៅនឹងវិធានប័ត្រមេរោគក្នុងក្រពះអញ្ចឹងនេះខ្ញុំសូមជម្រាបសួរថាតកតងទៅនឹងការរស់នៅក៏ដូចជារបបអាហារវិញដែលសារតែបច្ចុប្បន្នយើងឃើញថាការរស់នៅបែបស៊ីវិល័យហើយម្ហូបអាហារក៏សម្បូរបែបដែរតើវាអាចជាមូលហេតុឬក៏អាចជាកត្តាដែលធ្វើឲ្យយើងនឹងកើតនៅមេរោគក្រពះដែរទេចាបាទសូមអរគុណសំណួរនេះតកតងនឹងរបបអាហារឬមិនតកតងនឹងជំងឺមេរោគក្រពះទេមេរោគក្រពះវាជាជំងឺឆ្លងអញ្ចឹងអនាម័យទេដែលអាចទំនាក់ទំនងគ្នាអាហារដែលជាប់នឹងមេរោគដូចថានៅលើបន្លែឬក៏នៅលើសាច់អីក៏ដោយដែលយើងមិនបានសម្អាតឬក៏ចម្អិនឲ្យបានល្អទេនោះមេរោគក្រពះគឺអាចនឹងឆ្លងចូលទៅក្នុងខ្លួនមនុស្សម្នាក់ទៅមនុស្សម្នាក់ឬមួយក៏ដៃគាត់លាងអត់ស្អាតដល់គាត់មានជាប់នៅមេរោគក្រពះនេះអានឹងវាជាកត្តាដែលធ្វើឲ្យការឆ្លងនៅមេរោគក្រពះនេះដែរចាចាអរគុណច្រើនចាអញ្ចឹងខ្ញុំសូមជម្រាបសួរបន្តផងដែរខ្ញុំបណ្ឌិតចង់ដឹងថាពេលដែលអ្នកគាត់មានមេរោគក្រពះគាត់ទៅជួបគ្រូពេទ្យចង់ដឹងនីតិវិធីរបស់គ្រូពេទ្យតើគេរករោគមេរោគក្រពះតាមវិធីសាស្ត្រណាដែរទៅចាបាទតើតើនឹងមេរោគក្រពះយើងធ្វើម៉េចដើម្បីដឹងមេរោគក្រពះហ្នឹងគឺមានវិធីច្រើនដែរតែមុនដំបូងខ្ញុំចង់បញ្ជាក់ថាតើនៅពេលណាដែលយើងគួរតែរកនៅមេរោគក្រពះចាព្រោះថាអត់ចាំបាច់អ្នកប្រជាជនទូទៅគ្រប់គ្នាគឺយើងគួរតែទៅឆែករ៉ូមេតមេរោគក្រពះហេចាអានឹងជាអនុសាសន៍នៅលើពិភពលោកដែលគេថាយកចាំបាច់នឹងធ្វើអញ្ចឹងប៉ុន្តែមានក្រុមចំនួនមនុស្សអ្នកជំងឺខ្លះដែលយើងគួរតែរកជាពិសេសទៅលើអ្នកជំងឺដែលគាត់មានបញ្ហាក្រពះពោះវៀនដែលគាត់មានបញ្ហាវិបត្តិរំលាយអាហារដូចជាគាត់អាសាឈឺចុកនៅចុងដង្ហើមឬក៏គាត់ឈឺផ្សានៅចុងដង្ហើមក៏មានអារម្មណ៍ថាគាត់ភើយូរយៈពេលយូរហ្នឹងគឺយើងគួរតែរកនៅមេរោគក្រពះនេះហើយមួយទៀតទៅលើក្រុមអ្នកដែលគាត់ត្រូវប្រើថ្នាំឈឺសន្លាក់ថ្នាំឈឺសរសៃរយៈពេលយូរព្រោះយើងដឹងហើយប្រភេទថ្នាំឈឺសន្លាក់ឬក៏ថ្នាំសរសៃហ្នឹងថ្នាំបាត់ការឈឺចាប់មួយចំនួនហ្នឹងគឺវាអាចធ្វើឲ្យអ្នកជំងឺគាត់មានបញ្ហារលាកឬមួយក៏បញ្ហាដំបៅក្រពះហើយបើសិនជាគាត់មានមេរោគក្រពះទៅជាមួយក្នុងក្រពះហ្នឹងទៀតគឺវាអាចធ្វើឲ្យមានបញ្ហាដំបៅហ្នឹងអាចកើតឡើងធ្ងន់ធ្ងរហើយនៅពេលដំបៅហ្នឹងវាមានការហូរឈាមអាចធ្វើឲ្យអ្នកជំងឺគាត់មានបញ្ហាគួតឈាមមានបញ្ហាបតូលបងលមក់មកមានឈាមអាហ្នឹងគឺជំងឺហ្នឹងវាអាចវត្តទៅជាធ្ងន់ធ្ងរហើយយើងគួរតែរកមេរោគក្រពះដែរដើម្បីយើងសម្លាប់មេរោគក្រពះទៅនោះការផលវិបាកដែលតាក់ទងនឹងការប្រើថ្នាំនោះក៏មានការចំនួនថយចុះហើយយើងប្រើថ្នាំក្រពះដើម្បីទប់ស្កាត់ទៅគឺអាចកាត់ថយហើយមួយទៀតទៅលើអ្នកដែលគាត់មានបញ្ហាឈឺក្រពះរ៉ាំរ៉ៃដែលគាត់ចាំបាច់ត្រូវប្រើថ្នាំក្រពះរយៈពេលយូរគឺយើងគួរតែរកមេរោគក្រពះនឹងដែរពីព្រោះមានការសិក្សាថាបើសិនជាគាត់មានមេរោគក្រពះហើយគាត់ប្រើថ្នាំក្រពះរយៈពេលយូរនោះក្រពះរបស់គាត់នឹងគឺអាចវិវត្តទៅជាមហារីកលឿនជាងដែលយើងដឹងថាគាត់មានមេរោគក្រពះហើយយើងប្រើថ្នាំសម្លាប់មេរោគក្រពះនេះទៅអញ្ចឹងមានកត្តាទាំងអស់ហ្នឹងដែលយើងគួរតែរកមេរោគក្រពះចំពោះអ្នកជំងឺសុរតាមានវិធីណាដែលយើងរកនៅមេរោគក្រពះនេះគឺអាចមានវិធីតទៅមួយអ្នកជំងឺខ្លះគាត់ចាំបាច់ធ្វើការសុងចាធ្វើការសុងក្រពះហ្នឹងតើសួរថាតើអ្នកជំងឺណាដែលយើងគួរតែសុងក្រពះទី1គឺអ្នកជំងឺដែលគាត់មានបញ្ហាបាក់រំលាយអាហារគាត់ឈឺចុងដង្ហើមនៅអីហ្នឹងហើយគាត់មានវ័យចាស់អាយុ55 60ឆ្នាំហ្នឹងគឺយើងគួរតែសុងមើលហើយដើម្បីឲ្យដឹងថាតើក្រពះគាត់មានបញ្ហាដំបៅអត់សុងមើលក្រពះហ្នឹងគឺជាកាមេរ៉ាវីដេអូមួយដែលគេសុងមើលតាមមាត់ទៅកំពុងហៅទៅក្រពះដើម្បីឲ្យមើលឃើញហើយយើងអាចធ្វើការដាក់ថ្នាំស្ដំទៅអ្នកជំងឺគាត់មានការឈឺចាប់អីទេក្នុងការដែលមើលបញ្ហាក្រពះនេះហើយមួយទៀតអ្នកជំងឺដែលគាត់មានរោគសញ្ញាគំរាមកំហែងដូចជាគាត់មានបញ្ហាគួតឈាម
មានជួមកឈាមឬក៏គាត់មានបញ្ហាសក់កលោខ្លាំងគាត់មានបញ្ហាមានដុំអីនៅចុងដង្ហើមគាត់ហ្នឹងចាគឺយើងត្រូវតែសងព្រោះធម្មតាអាចនឹងគាត់មានបញ្ហាមហារីកកាពះដោយយើងបានដឹងពីព្រោះធម្មតាយើងមិនអាចថាស្ទាបឬក៏ធ្វើអេកូឬក៏ធ្វើអីយើងដឹងថាគាត់មានមហារីកឬក៏អត់ទេគឺមានតែការសងមើលទេដែលយើងឲ្យដឹងថាគាត់មានបញ្ហាដំបៅឬក៏មានមហារីកកាពះអត់អញ្ចឹងក្នុងករណីគឺយើងត្រូវសងចំពោះក្មេងក្មេងគឺយើងអត់មានរោគសញ្ញាធម្មតាបាត់លាហាគាត់ចុកចុងដង្ហើមអីអាហ្នឹងគឺយើងអត់ចាំបាច់នឹងសងឯងលើកលែងតែគាត់ឈឺរយៈពេលយូរឆ្នាំគាត់ប្រើឆ្នាំទៅអត់បានធូរឈឺលាប់ចុះឡើងចុះឡើងហ្នឹងក៏យើងត្រូវធ្វើការសងមើលដែរអឺហ្នឹងគឺថាយើងសងទៅពេលសងហ្នឹងគឺយើងអាចយករំអិលកាពះឬក៏សាច់កាពះតិចដើម្បីគេវិភាគមើលតែគាត់មានរោគកាពះឬក៏អត់តែបើសិនជាអ្នកដែលគាត់អត់ចាំបាច់ធ្វើសងមើលទេអញ្ចឹងគឺមានវិធីសាស្ត្រផ្សេងផ្សេងទៀតដូចជាការផ្លុំដើម្បីរកមើលមេរោគកាពះហ្នឹងឬក៏គេមើលតាមលាមកគេមើលតាមលាមកហ្នឹងគឺដើម្បីដឹងថាមានមេរោគកាពះឬក៏អត់មើលឈាមក៏ជាវិធីដែរប៉ុន្តែជាទូទៅគឺការមើលឈាមដើម្បីដឹងមេរោគកាពះគឺយើងគួរតែជៀសវាងក្នុងការដែលមើលឈាមព្រោះឈាមបើសិនជាយើងមើលទៅឃើញមានវិជ្ជមាននៃមេរោគកាពះมันប្រកាសថានៅក្នុងខ្លួនអ្នកជំងឺហ្នឹងគាត់មានមេរោគកាពះទេព្រោះធម្មតាបើសិនជាគាត់មានហើយគាត់អស់មេរោគហ្នឹងហើយយើងបូមមកគឺនៅតែមានវិជ្ជមាននៃមេរោគកាពះអញ្ចឹងកាលណាយើងឃើញអញ្ចឹងយើងចេះតែប្រើថ្នាំទៅវាអាចនឹងស៊ាំជាមួយនឹងថ្នាំអញ្ចឹងថ្នាំដែលយើងធ្លាប់ប្រើទៅត្រូវវានឹងអាចអត់ត្រូវអញ្ចឹងការមើលឈាមគឺយើងអត់គួរនឹងមើលដើម្បីរកមើលថាគាត់មានមេរោគកាពះឬមួយក៏អត់ទេហើយការមើលឈាមក៏យើងមិនអាចដឹងថាគាត់មានលៀកឬមួយក៏ដំបៅទេអញ្ចឹងដែលយើងគួរតែនាងគឺយើងគួរតែធ្វើការផ្លុំឬក៏មើលលាមកដើម្បីដឹងថាគាត់មានមេរោគកាពះឬមួយក៏អត់ចាអរគុណចាស់មែនទែនលោកលៀមដិតដែលបានជម្រាបជូនយ៉ាងក្បោះក្បាយមែនទែនអំពីនីតិវិធីដែលរុករមេរោគហងកាពះរបស់អ្នកជំងឺអញ្ចឹងឈានទៅដល់ការព្យាបាលវិញខ្ញុំដិតចង់ដឹងថាអ្នកដែលគាត់មានមេរោគកាពះពេលទៅជួបគ្រូពេទ្យតើគ្រូពេទ្យព្យាបាលបែបណាហើយព្យាបាលម្ដងហើយវាអាចជាដេតទេហើយមេរោគកាពះបើសិនជាយើងមិនព្យាបាលទាន់ពេលតើវាអាចវិវត្តទៅធ្ងន់ធ្ងរអ្វីខ្លះទៅចាបាទតើតើនឹងមេរោគកាពះយ៉ាងដឹងហើយវាជាប្រភេទបាក់តេរីចាអញ្ចឹងការព្យាបាលគឺយើងប្រើថ្នាំអង់ទីប្រយោទិកដើម្បីសម្លាប់មេរោគហ្នឹងហើយគេមានជំរឿថ្នាំច្រើនដែលគូពេទ្យគឺយើងដឹងហើយការប្រើគេមានរយៈពេលអាចពីមួយសប្តាហ៍ទៅពីសប្តាហ៍តែតាមក្បួនគឺយើងគួរតែប្រើរយៈពេលពីសប្តាហ៍ក្នុងការដែលព្យាបាលហើយនៅពេលដែលយើងប្រើថ្នាំមេរោគកាពះហ្នឹងហើយយើងគួរតែធ្វើតេស្តដើម្បីចង់ដឹងថាតើយើងប្រើថ្នាំនឹងទៅអាចសម្លាប់មេរោគកាពះអស់ឬក៏អត់អញ្ចឹងការធ្វើតេស្តហ្នឹងគឺយើងក្រោយពីយើងប្រើថ្នាំផ្សះឬអង់ទីប្រយោទិករយៈពេល2សប្តាហ៍ហ្នឹងហើយយើងអាច2សប្តាហ៍ឬក៏មួយខែក្រោយយើងឲ្យអ្នកជំងឺគាត់មកធ្វើការផ្លុំការផ្លុំខ្យល់ឬមួយក៏ការពិនិត្យមើលលាមកដើម្បីយើងដឹងថាតើថ្នាំដែលយើងប្រើគាត់អស់មេរោគឬក៏អត់ចា៎ការមើលឈាមគឺយើងមិនត្រូវយកមកមើលដើម្បីថាអស់មេរោគឬមួយក៏អត់ទេព្រោះខ្ញុំបានបង្ហាញប្រាប់ពីមុនមកអញ្ចឹងគឺអ្នកជំងឺអស់មេរោគកាពះក៏ដោយនៅក្នុងឈាមនៅតែឃើញមានវិជ្ជមានអញ្ចឹងអញ្ចឹងគឺគេអត់យកការមើលឈាមដើម្បីដឹងថាតើគាត់មានមេរោគកាពះក៏អស់មេរោគកាពះឬមួយក៏ក៏នៅទេអញ្ចឹងការយើងធ្វើការផ្លុំឬក៏ពិនិត្យមើលលាមកដើម្បីស្រួលប៉ុន្តែជាប្រាតិកការមើលលាមកវាពិបាកតិចបើសិនជាផ្លុំខ្យល់អាហ្នឹងគឺគាត់ស្រួលនឹងការធ្វើការលាមកយើងត្រូវយកទៅពិនិត្យមើលអីគឺវាពិបាកតិចអញ្ចឹងការផ្លុំខ្យល់គឺជាវិធីសាស្ត្រមួយដែលល្អក្នុងការដឹងថាមានមេរោគកាពះឬក៏អត់ចា៎ហើយមេរោគកាពះបើសិនជាយើងមិនបានព្យាបាលបានត្រឹមត្រូវអស់មេរោគទេនោះមេរោគកាពះអាចវិវត្តទៅជាមហារីកអូចា៎មុននឹងមហារីកក៏អាចធ្វើអ្នកយុទ្ធក៏ទៅបៅកាពះដែរព្រោះមានរោគកាពះវាអាចធ្វើទៅបៅហើយទៅបៅហ្នឹងកាលណាវាស៊ីរូងជ្រៅវាអាចធ្វើមានការហូរឈាមដែរចា៎អញ្ចឹងអ្នកខ្លះគាត់មានក្អួតឈាមមានអីដោយសារបញ្ហាទៅបៅហ្នឹងហើយកាលណាយើងបានព្យាបាលត្រឹមត្រូវមានរោគកាពះទេវាអាចវត្តទៅជាមហារីកទៅពេលក្រោយអញ្ចឹងវាជាចំណុចមួយដែលយើងគួរតែប្រយ័ត្នខ្លាំងដែរនៅបញ្ហាមានរោគកាពះនេះចា៎
ចាចាសូមអរគុណចាមែនទែនដល់លោកចំណិតដែលបានជម្រាបជូនញ៉ាក់បោះបាយចាអំពីនីតិវិធីនៃការព្យាបាលរបស់គ្រូពេទ្យចំពោះអ្នកជំងឺមានរោគកពះអញ្ចឹងខ្ញុំសូមជម្រាបសួរផងដែរថាជំងឺមានរោគកពះតើវាអាចមានថ្នាំអីចាក់វ៉ាក់សាំងបង្ការកុំឲ្យកើតដែរទេលោកចាប់ដិតចាបាទទូទៅអត់មានវ៉ាក់សាំងដើម្បីបង្ការមានរោគកពះហើយពួកយើងដឹងហើយពួកក្រុមវ៉ាក់សាំងគឺគេប្រើសម្រាប់តែពួកvirus ចា virus គឺយើងអាចមានគេអាចបង្កើតជាវ៉ាក់សាំងតែពួកបាក់តេរីគឺយើងអត់មានជាវ៉ាក់សាំងណាដើម្បីបង្ការនៅមានរោគកពះនេះទេតែអ្វីដែលបង្ការសំខាន់ផុតគឺអនាម័យស្អាតដែលយើងអាចបង្ការបាននៅបញ្ហាមានរោគកពះពីចម្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់បានចាចាអរគុណច្រើនចានេះយើងនិយាយអំពីអ្នកដែលគាត់កើតមានរោគកពះអញ្ចឹងនេះខ្ញុំសូមជម្រាបសួរផងដែរថាអ្នកដែលគាត់អត់ទាន់កើតមានរោគកពះតើគាត់គប្បីការពារខ្លួនគាត់បែបណាដើម្បីកុំឲ្យគាត់នឹងកើតមានរោគកពះឲ្យគាត់នឹងមាននៅសុខភាពល្អទាំងផ្លូវកាយនិងផ្លូវចិត្តផងដែរចាបាទទូទៅគាត់ត្រូវមានការលាងដៃសម្អាតឲ្យបានស្អាតអនាម័យល្អអាហារដែលគាត់មុនញ៉ាំគឺគាត់ត្រូវលាងសម្អាតឲ្យបានស្អាតមុននឹងបបោតពួកអាហារហ្នឹងហើយហ្នឹងគឺជាបង្ការក្នុងការដែលឆ្លងហើយបើសិនជាគាត់មានរោគសញ្ញាកពះហើយគាត់គួរតែជួបពិគ្រោះជាមួយនឹងគ្រូពេទ្យឯកទេសដើម្បីពិនិត្យឲ្យបានច្បាស់ថាគាត់មានមេរោគកពះឬក៏អត់ហើយមានរោគសញ្ញាណាខ្លះដែលយើងគួរតែធ្វើការសង្កេតមើលដើម្បីជៀសវាងកុំឲ្យមានបញ្ហាធ្ងន់ធ្ងរព្រោះធម្មតាអ្នកខ្លះគាត់គិតថាគាត់មានបញ្ហាកពះខ្សោយឬក៏គាត់ឈឺកពះតែចៃដន្យគាត់មានបញ្ហាដំបៅហើយរីកនៅក្នុងកពះដែលយើងត្រូវតែព្យាបាលឲ្យទាន់ពេលកុំអាចទុកជំងឺនេះវាកាន់នឹងអាចធ្ងន់ធ្ងរនៅបញ្ហាកពះនេះកើតឡើងអញ្ចឹងមានតែអនាម័យល្អនឹងទេដែលអាចជួយបង្ការនៅបញ្ហាការចម្លងនៃមេរោគកពះនេះកើតឡើងបាទចាចាសសូមអរគុណច្រើនដល់លោកចំណិតដែលបានជម្រាបជូនអំពីការការពារសង្ឃឹមថាលោកអ្នកនឹងជួយតអនុវត្តតាមដោយសារតែពេលវេលារបស់យើងកាន់តែគិតដល់ទីបញ្ចប់ហើយលោកចំណិតតើជាចុងក្រោយលោកចំណិតមានជាសារអប់រំឬក៏មានអត្ថបទបែបណាដើម្បីប្រាំផ្ញើជួយតដល់ប្រិមត្តអង្គស្ដាប់ជុំវិញប្រធានបတ်មេរោគអង្គកពះនេះចាសសូមរំជួយតែម្ដងចាបាទជាទូទៅចំពោះមេរោគកពះគឺប្រជាជនទូទៅគឺយើងគួរតែស្វែងយល់ឲ្យបានដឹងព្រោះមេរោគកពះវាអាចវត្តទៅជាមហារីកកពះដែរហើយយើងគួរតែដឹងអំពីការបង្ការមហារីកកពះគឺតកតងនឹងអនាម័យស្អាតគឺយើងត្រូវតែធ្វើការលាងដៃឲ្យបានស្អាតទាំងអស់ហ្នឹងហើយគឺយើងអាចបង្ការនៅមហារីកហើយបើសិនជាគាត់មានបញ្ហារោគសញ្ញាកពះគឺយើងគួរតែធ្វើការព្យាបាលឲ្យបានត្រឹមត្រូវយើងអត់អាចធ្វើការធ្វើតេស្តមកថាគាត់ចង់មើលឈាមមានមានរោគកពះឬក៏ឈឺកពះអត់យើងគួរតែជៀសវាងនឹងព្រោះបើសិនជាមើលឈាមភាគច្រើនគឺឃើញមាន positive patient នៅក្នុងប្រទេសខ្មែរយើងគឺអាចនឹងឃើញច្រើនអញ្ចឹងបើថាយើងប្រើថ្នាំទៅគឺយើងអាចស៊ាំជាមួយនឹងថ្នាំ antibiotic ដែលយើងធ្លាប់ប្រើត្រូវអញ្ចឹងគ្រូពេទ្យដែលយើងប្រើថ្នាំទៅលើអ្នកជំងឺដែលមានមេរោគកពះគឺអាចពិបាកនៅពេលក្រោយព្រោះថ្នាំដែលយើងប្រើវាលែងត្រូវអញ្ចឹងយើងគួរតែពិនិត្យធ្វើតេស្តឲ្យបានត្រឹមត្រូវនៅមេរោគកពះហើយយើងនៅពេលដែលយើងប្រើថ្នាំផ្សះមេរោគកពះហើយយើងគួរតែឆែកមើលថាតើមេរោគកពះយើងដែលប្រើថ្នាំហ្នឹងគាត់អស់មេរោគកពះនៅព្រោះអាចនឹងធ្វើថ្នាំទៅវាអត់ត្រូវជាមួយនឹងមេរោគកពះហ្នឹងដែរដើម្បីឲ្យដឹងថាអស់ដើម្បីបង្ការព្រោះកាលណាយើងຕົកទៅអាចវាវត្តនៅជំងឺកពះយើងអាចធ្ងន់ធ្ងរបាទសូមអរគុណចាចាសសូមអរគុណច្រើនដល់លោកចំណិតដែលបានជួយជួយអំពីសារអប់រំសង្ឃឹមថាលោកអ្នកនឹងធ្វើការអនុវត្តតាមនៅដំបូងមានទាំងអស់នេះផងដែរដោយសារតែពេលវេលារបស់យើងបានគៀបដល់ទីបញ្ចប់ហើយលោកចំណិតចា៎នេះខ្ញុំសូមគ្រប់ខ្លាំអរគុណយ៉ាងជ្រាលជ្រៅទៅកាន់លោកចំណិតដែរលោកចំណិតបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមចែករំលែកនៅចំណេះដឹងក៏ដូចជាបទពិសោធន៍ជូនទៅដល់លោកនាងជុំវិញប្រធានបទខាងលើសង្ឃឹមថាលោកអ្នកនឹងយកទៅអនុវត្តតាមនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់លោកអ្នកអ្វីដែលជាពិសេសគឺយើងទាំងអស់គ្នាត្រូវតែបង្កើននូវការការពារប្រសើរជាងទៅធ្វើការព្យាបាលផងដែរប្រធានអធិរាជគ្រប់ព្រះអង្គជាទីគោរពស្ការៈអេដាមលោកជំទាវលោកលោកស្រីនិងកញ្ញាជាទីគោរពនិងជាទីមេត្រីនៅពេលនេះនទីសុខភាពបានឈានដល់ទីបញ្ចប់នាងខ្ញុំសូមអរព្រះគុណសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាស្ដាប់នទីនេះតាមពីដើមរហូតដល់ចប់និងសូមខន្តីភ័យទោសរកំហុសខុសឆ្គងនៃការសម្របសម្រួលបើសិនជាមានករណីខុសឆ្គងដែលប្រការណាមួយជាចុងក្រោយនាងខ្ញុំសូមគោរពគោរពសូមគោរពជូនពរទៅដល់វេក្មិនកិត្តិយសសហការីរបស់វិទ្យុផ្កាឈូក
ព្រៃមរបស់ឈុកការឈុកសម្បានប្រកបដោយសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តដើម្បីសមត្ថភាពខ្ពស់និងប្រកបដោយគុណធម៌នៅក្នុងក្រុមគ្រួសារនិងសង្គមជាទាំងមូលនៅពេលនេះខ្ញុំប្រកាសនៅក្នុងភូមិលក្ខណៈរួមជាមួយនឹងវាគ្មិនកិត្តិយសសូមអរព្រះគុណសូមអរគុណសូមគ្រប់ជម្រាបលា